do some work do some work ហ្នឹងគឺគេឲ្យឈ្មោះថាការប្រើប្រាស់ជាមួយនឹង do អញ្ចឹង work តាក់ទងជាមួយកិច្ចការងារគេប្រើពាក្យ do ណា do some work ណាអូខេអញ្ចឹងខ្ញុំមិនអាចចេញទៅក្រៅបានទេនៅចុងសប្តាហ៍នេះខ្ញុំត្រូវតែធ្វើកិច្ចការងារមួយចំនួននៅលើគម្រោងបន្ថែមហ្នឹងបាទសួស្តីបងប្អូនប្រិយមិត្តរៀននៅភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំយករបៀបក្នុងការប្រើប្រាស់ពាក្យ do នេះគឺវាមានអត្ថន័យច្រើនយ៉ាងដូចពាក្យ do business យើងប្រែថាធ្វើអាជីវកម្មណា do business do homework ប្រែថាធ្វើកិច្ចការងារសាលាអូខេតោះឥឡូវបងប្អូនមករៀនអំពីរបៀបក្នុងការប្រើប្រាស់របស់ពាក្យនីមួយៗថាតើ do គេប្រើក្នុងបែបបទឬក្របខ័ណ្ឌអីខ្លះតោះបងប្អូនចូលមកតែម្ដងបាទអូខេបាទអញ្ចឹងគឺ common English colocations with do មានន័យថាភាសាអង់គ្លេសដែលមានន័យថាកម្រងភាសាអង់គ្លេសដែលនិយមប្រើជាមួយនឹងពាក្យ do ណាពាក្យថា common English colocation with do បាទអូខេតោះបងប្អូនមកមើលអំពីទី1គឺការប្រើប្រាស់ពាក្យ do គឺប្រើក្នុងពាក្យ housework បងប្អូនដឹងហើយកាលណាគេនិយាយពី housework មានន័យថាកិច្ចការងារផ្ទះណាកិច្ចការងារផ្ទះឧបមាថាបោកជូតឬក៏ជំរះស្មៅជំរះអីជាដើមហ្នឹងក៏ឲ្យឈ្មោះថា housework កិច្ចការងារផ្ទះអញ្ចឹងកិច្ចការងារផ្ទះហ្នឹងគឺយើងត្រូវប្រើពាក្យ do ណាអត់ប្រើពាក្យ make ទេបាទអូខេតោះទី1គឺ do the housework គឺធ្វើកិច្ចការងារផ្ទះបាទឧទាហរណ៍ថា after I go home from office I was too tired to do the housework ណា After I go home from office, I was too tired to do the housework ណាមានន័យថាម៉េចបាទក្រោយពីខ្ញុំទៅផ្ទះចេញពី office ចេញពីការិយាល័យណាខ្ញុំនឹងអស់កម្លាំងពេកមិនអាចធ្វើកិច្ចការងារផ្ទះបានទេណា I was too tired to do the housework បងប្អូនត្រូវចាំណាកាលណាគេប្រើពាក្យ to ផ្លាស់ adjective នេះគឺមានន័យថាហត់ពេកមិនអាចធ្វើអីមួយបានដូច I'm too busy to work ណារវល់ពេកអាចធ្វើការងារបានចាអានេះ too tired to do the housework មានន័យថាហត់ពេកអាចធ្វើការងារផ្ទះបានណាអញ្ចឹង after I go home from office I was too tired to do the housework ណាក្រោយអំពីបន្ទាប់អំពីខ្ញុំទៅផ្ទះចេញពី office ហ្នឹងគឺអស់កម្លាំងធ្វើការងារផ្ទះអត់បានបាទអូខេបន្ទាប់មកទៀតបងប្អូនចំណុចទី2អានេះគឺជាចំណុចទី2បន្ទាប់ពីទី1មិញគឺយើងប្រើពាក្យ do the laundry ណា do the laundry ហ្នឹងគឺបងប្អូនឃើញរូបភាពហើយគឺមានន័យថាបោកគក់ណាបោកគក់សម្លៀកបំពាក់ប្រើពាក្យ do the laundry បោកគក់សម្លៀកបំពាក់បាទឧទាហរណ៍ថា I really need to do the laundry I don't have any clean clothes left ណា I really need to do the laundry I don't have any clean clothes left មានន័យថាម៉េចបងប្អូនបាទមានន័យថាខ្ញុំពិតជាត្រូវការបោកសម្លៀកបំពាក់ណាដោយសារតែខ្ញុំនឹងអត់មានសម្លៀកបំពាក់ណាដែលស្អាតនៅសល់ទេណាអញ្ចឹង I really need to do the laundry I don't have any clothes I don't have clean clothes left គឺមានន័យថាគាត់អត់ទាន់មានសម្លៀកបំពាក់ណាដែលស្អាតបាទសម្លៀកបំពាក់ដែលបានបោកជំរះហើយបាទបងប្អូនបាទអូខេ clear បន្ទាប់មកទៀតបងប្អូនបាទ clear បន្ទាប់មកទៀតហ្នឹងគឺបាទចំណុច2ធំគឺ do the dishes បងប្អូនឃើញរូបភាពហ្នឹង do the dishes មានន័យថាលាងចានណា do the dishes លាងចានបងប្អូនឃើញក្នុងរូបភាពហើយឧទាហរណ៍ថា I really need to do the laundry អូខេមិញគឺ clear ដែលអត់ទាន់បាននេះបងប្អូនបាទអូខេចូលមកដល់ទី2ធំណាទី2ធំគឺការប្រើប្រាស់ពាក្យ work ហើយនិង study ណា work ហើយនិង study នេះគឺបងប្អូនប្រើជាមួយនឹង do ដែរបាទអញ្ចឹង do work ហ្នឹងគឺមានន័យថាធ្វើកិច្ចការងារដែលគ្រូដាក់ឲ្យមកឧទាហរណ៍ថាI can't go out this weekend. I have to do some work on an extra project. ណា I can't go out this weekend. I have to do some work on an extra project. មានន័យថាម៉េចបងប្អូនបាទ
មានន័យថាខ្ញុំអត់អាចចេញទៅក្រៅបានទេនៅសប្តាហ៍នៅចុងសប្តាហ៍នេះ weekend ណា I have to do some work on extra project ខ្ញុំត្រូវធ្វើកិច្ចការងារមួយចំនួននៅលើគម្រោងបន្ថែមថ្មីទៀតណានៅលើគម្រោងបន្ថែមទៀតអញ្ចឹងបងប្អូនឃើញពាក្យ do some work do some work ហ្នឹងគឺគេឲ្យឈ្មោះថាការប្រើប្រាស់ជាមួយនឹង do អញ្ចឹង work តាក់ទងជាមួយកិច្ចការងារគេប្រើពាក្យ do ណា do some work ណាអូខេអញ្ចឹងខ្ញុំមិនអាចចេញទៅក្រៅបានទេនៅចុងសប្តាហ៍នេះខ្ញុំត្រូវតែធ្វើកិច្ចការងារមួយចំនួននៅលើគម្រោងបន្ថែមហ្នឹងបាទអូខេបន្តមកទៀតបងប្អូនបាទបន្តមកទៀតគឺ do homework មុនហ្នឹងគឺ do some work ឥឡូវ do homework មានន័យថាធ្វើកិច្ចការងារសាលាបងប្អូនឃើញរូបភាពហើយធ្វើកិច្ចការងារសាលាគ្រូដាក់ឲ្យមកនិស្សិតបងប្អូនជាសិស្សវិទ្យាល័យគ្រូដាក់ឲ្យមកច្រើនតែធ្វើនៅកិច្ចការសាលាណាអូខេឧទាហរណ៍ថា you can't watch any TV until you have done your homework ណា you can't watch any TV until you've done your homework មានន័យថាម៉េចបាទកូនឯងណាអត់អាចមើល TV បានទេលុះត្រាតែកូនឯងហ្នឹងបានធ្វើកិច្ចការងារសាលាហ្នឹងរួចរាល់សិនណាអញ្ចឹងបងឬក៏បងប្អូនឲ្យគាត់មានកូនមានគ្រួសារហ្នឹងគឺដាក់វិន័យឲ្យតឹងរឹងចំពោះកូនឲ្យរៀនធ្វើកិច្ចការងារកុំឲ្យឌូតទៅលើរឿងទូរស័ព្ទច្រើនពេកកាលណាឌូតទៅលើរឿងទូរស័ព្ទច្រើនពេកធ្វើឲ្យការសិក្សារបស់កូនក្មេងៗហ្នឹងគឺមានការធ្លាក់ចុះបាទអញ្ចឹងសរុបមកគេថា do homework គឺប្រែតែធ្វើកិច្ចការងារសាលាបាទ clear បន្តមកទៀតបងប្អូនបាទ clear បន្តមកទៀតហ្នឹងគឺ do business ណា do business ហ្នឹងគឺមានន័យថាធ្វើអាជីវកម្មណាបងប្អូនឃើញរូបភាពហើយគឺបរិសម្នាក់ហ្នឹងគាត់ភាសាជាមួយនឹងម្នាក់ស្រីហ្នឹងដើម្បីពិភាក្សាទៅលើគម្រោងអាជីវកម្មថារកការងារពាក់ព័ន្ធជាមួយនឹងការបង្កើតអាជីវកម្មអីចឹងណាបងប្អូនបាទអញ្ចឹង do business មានន័យថាធ្វើអាជីវកម្មបាទឧទាហរណ៍ថា we do business with clients in 15 countries ណា we do business with clients in 15 countries បាទមានន័យថាម៉េចបាទយើងធ្វើអាជីវកម្មជាមួយនឹងអតិថិជននៅក្នុងប្រទេសបាទប្រទេសទាំង15 15ទាំង15អញ្ចឹង we do business with clients in 15 countries គឺធ្វើអាជីវកម្មឬក៏ធ្វើកិច្ចការងារផ្នែកអាជីវកម្មជាមួយនឹងប្រទេសទាំង15បាទអូខេបន្តមកទៀតបងប្អូនបាទបន្តមកទៀតទី4ហ្នឹងគឺ do a good great a terrible job ណា do a good great terrible job មានន័យថាធ្វើកិច្ចការងារអស្ចារ្យឬក៏អាក្រក់ណា great ឧទាហរណ៍ថា you did good job មានអ្នកឯងពិតជាល្អមែនតើធ្វើបានល្អមែនតើណាបាទ do a good job ដែលធ្វើបានល្អមែនតើបាទឧទាហរណ៍ good job លយណាឬក៏ល្អណាស់ធ្វើបានល្អណាស់បាទឧទាហរណ៍ថា she did a good job organizing the party ណា she did a good job organizing the party មានន័យថាអ្នកហ្នឹងគឺធ្វើបានកិច្ចការងារហ្នឹងគឺល្អមែនតែនណាតកតងជាមួយនឹងការរៀបចំនៅកម្មវិធីណារៀបចំបានល្អមែនតែនអញ្ចឹងរូបហ្នឹងគេលើកទឹកចិត្តដាក់ good job ណាធ្វើកិច្ចការងារហ្នឹងបានល្អមែនតែនបាទ clear បន្តមកទៀតបងប្អូនបាទទី5ហ្នឹងគឺ do a report ណាយើងអាចប្រើពាក្យ make report បានទេ do report ប្រែថាធ្វើរបាយការណ៍ do report បងប្អូនឃើញក្នុងរូបភាពហ្នឹងគឺចវាយហ្នឹងគាត់ឃើញបុគ្គលិកធ្វើកិច្ចការបុគ្គលិកហ្នឹងប្រហែលជាធ្វើកិច្ចការងារអត់បានល្អធ្វើរបាយការណ៍បានល្អហ្នឹងចវាយហ្នឹងគាត់និយាយទូរស័ព្ទធ្វើមិនដឹងទៅបុគ្គលិកហ្នឹងកាន់ឯកសារដៃចេញទៅណាអញ្ចឹងខ្ញុំគ្រាន់តែចង់បញ្ជាក់ថា do report មានន័យថាធ្វើរបាយការណ៍បាទឧទាហរណ៍ថា I'm doing a report on the history of American foreign policy ណា I'm doing a report on the history of American foreign policy មានន័យថាម៉េចបងប្អូនបាទមានន័យថាខ្ញុំកំពុងធ្វើរបាយការណ៍ស្ដីពីប្រវត្តិសាស្ត្ររបស់អាមេរិកស្ដីអំពីណាគោលនយោបាយបរទេសអាមេរិកបាទអញ្ចឹងពាក្យថា I'm doing a report មានន័យថាធ្វើរបាយការណ៍ណាខ្ញុំធ្វើរបាយការណ៍
នៅលើប្រវត្តិសាស្ត្រនៃគោលនយោបាយបរទេសអាពាក្យ policy ប្រែថាគោលការណ៍បើ political policy គោលនយោបាយអានេះយើងដាក់ថាគោលការណ៍បរទេសសហរដ្ឋអាមេរិកបាទអញ្ចឹងគាត់កំពុងធ្វើរបាយការណ៍ហើយជាវាយរបស់គាត់ហើយជាអត់ពេញចិត្តនឹងរបាយការណ៍ហ្នឹងណាបាទអូខេបាទមកដល់ចំណុចទី3ធំគឺថា taking care of your body ណាគឺពាក់ព័ន្ធជាមួយនឹងការថែរក្សារូបរាងកាយរបស់ខ្លួនអ្នកអាហ្នឹងគឺយើងប្រើពាក្យ do ណា taking care of your body បាទចឹងចំណុចទី1គឺ do exercise ចឹងយើងអត់ប្រើពាក្យ make exercise ទេ I do at least half an hour of exercise every day ណា I do at least half an hour of exercise every day មានន័យថាម៉េចបងប្អូនបាទខ្ញុំយ៉ាងហោចណាស់បែ at least យ៉ាងហោចណាស់កន្លះម៉ោង half an hour មានន័យថាយ៉ាងហោចណាស់កន្លះម៉ោងខ្ញុំធ្វើលំហាត់ប្រាណរៀងរាល់ថ្ងៃបាទ I do at least half an hour exercise every day មានន័យថាយ៉ាងហោចណាស់ខ្ញុំធ្វើលំហាត់ប្រាណកន្លះម៉ោងរៀងរាល់ថ្ងៃបាទព្រោះលំហាត់ប្រាណហ្នឹងវាជាកត្តាមួយជំរុញឲ្យសុខភាពរបស់យើងល្អណាធ្វើឲ្យយើងសុខភាពមមួនអីចឹងទៅមិនងាយចាស់ដោយសារតែការធ្វើលំហាត់ប្រាណហ្នឹងឯងបាទ clear បន្ទាប់មកទៀតណាបងប្អូនបាទ clear បន្ទាប់មកទៀតហ្នឹងគឺ do your hair ណា do your hair ស្មើពាក្យ style your hair មានន័យថាធ្វើម៉ូដសក់ណា do your hair ណាធ្វើសក់ឬក៏ធ្វើម៉ូដសក់ណា style your hair ស្មើពាក្យ style your hair បងប្អូនឃើញរូបស្ត្រីម្នាក់ហ្នឹងហើយគឺគាត់បង្ហាញអំពីសក់គាត់ដ៏ស្អាតវែងអន្លាយហើយលាស់សក់មកព្រិលតែម្ដងបាទឧទាហរណ៍ថា I'll be ready to go in 15 minutes I just need to do my hair ណា I'll be ready to go in 15 minutes I just need to do my hair មានន័យថាខ្ញុំនឹងត្រៀមខ្លួនរួចជាស្រេចណា to go in 15 minutes គឺក្នុងរយៈពេល15នាទីទេ I just need to do my hair ដូច្នេះហើយខ្ញុំត្រូវការធ្វើសក់បន្តិចធ្វើម៉ូដសក់ណាបាទអូខេអាហ្នឹងក៏ឲ្យឈ្មោះថា style your hair មានន័យធ្វើម៉ូដសក់អូខេដូច្នេះ clear ដែលពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ពាក្យ do មានប្រមាណប៉ុណ្ណឹងសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នកសិក្សាឬមេរៀនភាសាអង់គ្លេសបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបាទ